Alhamdulillahi Rabbil Alamin Wassalatu wassalamu ala ashrafil anbiya wal mursalin Nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin amma ba'd. Assalamualaikum warahmatullahi ta'ala wabarakatuh. Alhamdulillah jalan samlojok ayat Quran mu jumnuun surah Furqan ayat 63 ដល់ ayat 67 ចឹង នៅ ក្នុង ayat Quran នេះ Allah ចង់ បង្ហាញ អំពី sifat លក្ខណៈ របស់ ខ្ញុំ Allah ដែល ល្អ ប្រសើរ ដែល ជោគជ័យ ក៏ Allah បាន បញ្ជាក់ នៅ ក្នុង Quran surah នេះ ឯង Allah បាន ផ្ដើម នៅ បន្ទូល របស់ ត្រង់ ថា Bismillahirrahmanirrahim Wa ibadur rahmanil ladzina yamshuna 'alal ardi hauna Wa idza khatabahumul jahiluna qalu salama Ayat 63 Dan mean dai tha hai banna khnyom khnyom Allah ka lai ni khue khnyom dai thveu dai trom trou dai lo robas mechah ដ៏មហាសប្បុរសចឹងខ្ញុំរបស់អល់ឡោះដែលអល់ឡោះសរសើរនៅកន្លែងនេះខ្ញុំដែលអនុវត្តតាមអ្វីដែលអល់ឡោះបង្កប់ប្រើយ៉ាចឹងខ្ញុំនេះយ៉ាម៉េចគឺជាពួកដែលធ្វើដំណើរនៅលើផែនដីនេះដោយកាយវិការសុភាពរាបសារចឹងនេះគឺជាសិហ្វាត់លក្ខណៈទី1របស់ខ្ញុំអល់ឡោះដែលល្អប្រពៃនៅលើដុនយ៉ានេះ ຈັ່ງການນາກໍຖືດໍາເນີນໃນເລືອພັນໃດນີ້ມີໃນຖ້າກໍຕື່ນາໂຕໂຈພູມສົກນາຕໍາບົນນາກໍໄດ້ຄືກໍມີລັກສະນະພິເສດຫນຶ່ງຄືກໍສະພິບລຽບສາມີໃນຖ້າສະຫຼົດໂບດໂຕກໍໄລນາກໍອັດມີຢູ່ນານາຖືຢູ່ສັດຕຣູໄດ້ອັນນີ້ຄືສິດຟັດທີ 1របស់ខ្ញុំអល់ឡោះដែលល្អចឹងអល់ឡោះរំលឹកនេះដើម្បីឲ្យមនុស្សនឹងយកគំរូតាមចំណុចនេះចឹងកាលណាយើងទៅទីណាប្រកបដោយលក្ខណៈសុភាពរាបសារតាមព្រះឥស្លាមមកគាត់ប្រើមានន័យថាទទួលយកពួកនេះជាសិហ្វាត់ដែលអល់ឡោះសរសើរដែលល្អត្រឹមត្រូវអល់ឡោះបានបន្តទៀតថាហើយនៅពេលដែលពួកល្ងងខ្លៅនិយាយពាក្យអសុរោះទៅកាន់ពួកគាត់ឬក៏ពួកគេនោះពួកគេបានតបទៅវិញនូវពាក្យសម្ដីទន់ភ្លន់សុភាពរាបសារ ចឹងកាលនេះអល់ឡោះបានរំលឹកពីលក្ខណៈសិហ្វាត់របស់គាត់នេះគាត់បើមានអ្នកណាបកកបញ្ហាមួយគាត់ក៏គាត់សុភាពរាបសារហើយប្រសិនបើមានអ្នកខ្លះប្រើភាសាអសុរោះផ្សេងផ្សេងមករកគាត់ក៏គាត់នៅតែរក្សាសុភាពរាបសារមានន័យថាមិនយកចំលោះធ្វើជាហេតុផលសម្រាប់ប្រការនេះប្រការនោះទេ នេះគាត់ប្រើភាសាសមរម្យទោះបីគេខឹងគេសម្បាមកលើគាត់យ៉ាងណាក៏ដោយនេះជាសិហ្វាត់ទី 1 ដែលអល់ឡោះជាម្ចាស់សរសើរសម្រាប់ខ្ញុំអល់ឡោះដែលជោគជ័យនេះអាយ៉ាអល់ឡោះបានបន្តទៀតថាវ៉ាល់លាឌីណាយាប៊ីទូណាលីរ៉ាប់ប៊ីហ៊ីមសុជដាវវ៉កិយ៉ាមាខ្ញុំសិហ្វាត់មួយទៀតគឺបណ្ដាអ្នកដែលចំណាយពេលវេលានៅពេលយប់ដើម្បីសុយូត នឹងឈរគោរពសក្ការៈចំពោះអល់ឡោះជាម្ចាស់របស់ពួកគេមានន័យថាខ្ញុំអល់ឡោះដែលល្អនេះគឺខ្ញុំអល់ឡោះដែលសម្បយ៉ាងតះយុទ្ធក្រោកឡើងនៅពេលយប់មានន័យថាធ្វើអ៊ីបាដាតទាំងសម្បយ៉ាងតះយុទ្ធក្តីសម្បយ៉ាងសុណាត់ផ្សេងៗឬក៏សម្បយ៉ាងវិទៀតសម្បយ៉ាងនេះគឺជាសិហ្វាត់របស់ខ្ញុំអល់ឡោះជាងកន្លែងនេះអ្នកណាហើយដែលរក្សាប្រការនេះបានគឺថិតនៅក្នុងសិហ្វាត់ដែលខ្ញុំអល់ឡោះដែលអល់ឡោះសរសើរ ຈັ່ງໃບຕອບບ້ອງບໍອົນນາໃຫ້ໄດ້ກອດອຸສາກອດລາງແລະສາສໍາບາຍຍັງສຸນັດນີ້ຄືລໍແມ່ນແຕ່ນປູເປເວລີໄດ້ມະນຸດເດມະນຸດສຸມຣະໃຫ້ເຈິງລາງກ້າວສງັດໃຫ້ເພື່ອອິບາດາຈຸບອັນລະໃຫ້ບູງສູງສົມເພື່ອອັນລະຈິມະຈາເຫັນອັນລະມາດຳລຶກຖ້າຂ້ອຍໄດ້ປະສານນີ້ຄືກອດແຕ່ງແຕ່ກ້າວລາງໃນເພຍຍຸບໃຫ້ສໍາບາຍຍັງສຸນັດ والذين يقولون ربنا اصرف عنا عذاب جهنم إن عذابها كان غراما
Nih chi sifat mui tiết robok khnyom Allah dael trom trâu. Nâng banda neak dael buong suong som tha. Ao mechah robok puo jeung. Khi som tha Allah na. Khnyom som trong metta banchie puo jeung khnyom pi tirunakam noruk jahannam phong. Chang chi thamada khnyom Allah dael lo tae dael leuk dai buong suong som pi Allah. Hai dael som kalai nih. Khi som oi ruoch phot ampi noruk jahannam azab na khnom jahannam. Yang kaya Allah ban rumlek krai pi lang chang sembayang Allah rumlek ampi sifat da lo mu tiet khu buong suong chang khnom pi da yeung sembayang sunat ka dai sembayang fardu ka dai ke yeung ai som pi Allah che macha krup pi velia tang ah oi ruoch phot pi azab robas Allah che macha chang kom ka ha tha kom nang pi velia ni na khu som pi Allah som kom ah sangkhom ma sah che ta som ah hai da yeung som dambei samrab thngai kiyamat ni keu yeung mien som ai ruoch pi azab kom ao yeung chuom na azab robas Allah som Allah ao yeung doa baler chaing pi yeung tngok khnie tang dunya ning akhirat ao ruoch phot pi azab no khnom kubor ta yeung taeng ta som na keu kraoy sambayang fardu kdai kraoy sambayang sunat kdai rư ko khnom pe da yeung aon sujud ni keu yeung ai sambai ai som pi Allah che mechah ban dae hai dai ban chi khnyom Allah da Allah ban romdeng ni tha tai de som pi Allah ai ruoch phot pi azab jahannam Allah ban banto ti tha pat prakat na tirunakam robas vi keu noruk jahannam chi amata mean ni tha ve thmon na ve thmon na ba san chi tirunakam no leu dunya ni ve tik tuoj de to bai ve thmon ya na ka dai ko ve mean pel banchap robas vi pantai samrab thngai akhirat to bai ve tik ka dai ve o mean pel chap de chang ve thmon na ba yeung kit pi ve lia ve o mean pel pe velia da srak sran pe velia da Allah do ceng na ve da thun thgo ceng kalai ni hai ban chi ka rumlek muay tha azab naruk jahannam ni keu ve mien lakkhana amata innaha sa'at mustaqarra wa muqama hai Allah ban rumlek ampi lakkhana nei azab na khnom jahannam tiet tha pat prakot na ve che ti lumneu ning ti kalai snak asrai muay da akrak bomphot គឺ នរក ជាហានាម អាសាប នៅ ក្នុង ជាហានាម នេះ គឺ ធ្ងន់ ធ្ងរ ហើយ ហើយ ជាហានាម នេះ ជា កន្លែង មួយ ដែល ទី ស្នាក់ អាស្រ័យ ដល់ អក្រក់ បំផុត ដែល គ្មាន ណា មួយ ចង់ ជួប ទេ អញ្ចឹង ប្រសិន បើ យើង ចង់ រួច ខ្លួន អំពី នរក ជាហានាម ឬ ក៏ យើង ចង់ រួច ឲ្យ រួច ខ្លួន អំពី អាសាប នៅ ទី នោះ គឺ យើង ត្រូវ តែ ប្រឹង ប្រែង នៅ លើ ទុនយ៉ា នេះ នៅ ពេល ដែល យើង នៅ មាន ឱកាស ណា Yang Allah ban rumlek sifat ne khnyom Allah dal lo ni dambai ao khnyom phseing tiet yok kumru tam sifat tngo ni dambai kot ban chuok chei tang dunya ning akhirat mien ni tha dunya ko jeung ruoch phot hai akhirat jeung ruoch phot pi azab robas Allah tiet Allah ban rumlek tiet no ampi sifat robas khnyom Allah dal lo wal ladzina idza anfaqu lam yusrifu wa lam yaqturu wa kana baina dzalika qawama Nâng bần na nẹ đài nở phê l phô kê bò rì chà Trọp sầm vạt Cư phô kê mần khịa khịa tê Nếu chỉ sư phát mối khăn chùm náu Sư phát Nhâm mò lò đài lò Cư Kê pra lôi kạ bò kê kê ọc khịa khịa tê Chân cà lai ní chỉ chụp báp rò bò Nabi dương Muhammad sallam sallam rò hốt đào ngay kì giả mát Nhâm mò lò mẹ Bòm ra rò bò lò mẹ Phở chi chôn rò bò Muhammad Cư trâu tay rạ xa Lôi kạ Công khía khía Mình nghĩ thầm mến Mình pra ở thế lôi cạ pra Vẫn thầy công khía khía Đôi khía đai chùm đây à hà Đại dương hộp chọc Hộp trùm mà cụp Công khía khía ở sao Khía khía cứu tù xa Cái này nè Chẳng bán chìa Allah rùm lưng Thầy nhóm đời lọ Nếu cứ việc khía khía thế lôi cạ bao kì Kì pra kì mến thầm mình pra ở thế Tại bởi dương nghĩa mà cũng nành phế Có khó đẻ Vừa nè khá có đăng nè Vì bổ mô tục អត់ សូវ ហ៊ាន ហូប អី ទេ អា នឹង ក៏ យើង ខុស ដែរ ព្រោះ ការ ហូប ចុក នេះ ដើម្បី ត្រ ត្រង់ សុខភាព របស់ យើង ដើម្បី យើង បាន ធ្វើ អ៊ីបាដត ចំពោះ អល់ឡោះ អញ្ចឹង ហើយ អ្នក ខ្លះ និយាយ ថា មិន បាន ស្គម អត់ ហ៊ាន ហូប អី សោះ អា នឹង ក៏ អត់ កើត ដែរ ហើយ អ្នក ខ្លះ និយាយ មិន បាន ថត ហូប ខ្លាំង ពេក ក៏ អត់ ខើត ដែរ អញ្ចឹង កន្លែង នេះ យើង មើល ជន កដាល ណា មួយ ដែល ឥស្លាម មក ក៏ ប្រើ អញ្ចឹង អល់ឡោះ ថា លក្ខណៈ ខ្ជិះ ខ្ជី មិន សិផាត របស់ អ្នក មាន ជំនឿ ដែល ត្រឹម ត្រូវ ទេ Allah ban man to tha nung mun chung yet chung ol lai. Hai pa top pi ka romlek ampi ka khie khie Allah da khnyom Allah ne ko at chung yet chung ol lai. Mien ni tha at kom nanh te. Nau kadal a kom nanh pe ko at yo
អខ្ជិះខ្ជិះក៏អត់យកអញ្ចឹងដល់បលាស់កដាលតម្រូវការប្រើប្រាស់ចុះចំណីអាហារក្តីអីក្តីតម្រូវការប៉ុន្មានយើងហូបប៉ុណ្ណឹងកុំថាជួនកាលយើងដឹងទាំងអស់គ្នាថាគ្រួសាររបស់យើងហូបតែប៉ុណ្្នេះទេប៉ុន្តែដើម្បីឲ្យគេថាំងដសើឲ្យគេកោតសើធ្វើឲ្យលឹះដល់អសល់ខ្ជិះខ្ជិះអានឹងដសើហើយដសើហើយឡើយនេះណាដសើហើយព្រោះអ្នកខ្លះក៏លើកឡើងថាលុយកាក់បលិនតែលិនខំរ ចឹងលិនហូបប្រមាណលិនបោះចោលប្រមាណអត់បានទេអ៊ីស្លាមដូសាហូនិមិត្តរបស់អល់ឡោះហូយ៉ាហូតាក់ចោលតែសើតែធ្វើទីអត់ចាក់ចោលយ៉ានឹងចង់និយាយថាក្នុងករណីដែលយើងដឹងថាយើងធ្វើនឹងយើងហូបទៅប៉ុណ្្នឹងទេប៉ុន្តែថ្ងៃខ្លះធ្វើប៉ុណ្្នឹងហើយហូបអត់អស់អានោះយើងចៃរំលែកទៅលើអ្នកខ្វះខាតទៅឧទាហរណ៍ណាហូបបើចំណីនឹងវាខូចវាអីអានឹងយើងឲ្យទៅសត្វអីទៅវាអត់អីទេ ប៉ុន្តែខ្លះណាក៏ប៉ងហ្មងណាដឹងតែហូបមិនអស់ទេប៉ុន្តែអាចសល់ដើម្បីខ្ជិះខ្ជិះអានឹងទៅសាយព្រោះអល់ឡោះដឹងនៅក្នុងចិត្តរបស់យើងណាអល់ឡោះដឹងអល់ឡោះបានបន្តទៀតថាវកានបៃណាហ្សាលិកកវ៉ាមាមានន័យថាពួកគេគឺពួកខ្ញុំអល់ឡោះដែលល្អនេះគេចំណាយធនកណ្ដាលរវាងវាទាំងពីរមានន័យថារវាងខ្ជិះខ្ជិះហើយនៅរវាងកំណាញ់កំណាញ់ពីរក៏ខុសដែរអីយ៉ាចឹងធនកណ្ដាល ចឹងយើងជាអ្នកដែលអ៊ីស្លាមអ៊ុម្មាត់មូហាំម៉ាត់នេះគឺអ៊ុម្មាត់ដែលធនកដាលយ៉ាចឹងមិនជ្រុលទៅខាងស្ដាមក៏មិនជ្រុលខាងឆ្វេងដែរគឺនៅកដាលចឹងកដាលកន្លែងនេះកដាលមានច្បាប់ច្បាប់បង្ហាញត្រឹមកម្រិតណាយើងអនុវត្តត្រឹមកម្រិតហ្នឹងចុះអានឹងអត់ចេះខុសទេណាមិនដែរយើងជួយគ្នារក្សាបញ្ហានេះព្រោះលន់ធ្លាប់លើលោកគ្រូម្នាក់ក៏គាត់កាលិនរៀនណាគាត់លើកឡើងពីប្រទេសមួយទីអ៊ីស្លាមយើងមួយ ដែលគាត់ថាពេលហ្នឹងអល់ឡោះជាម្ចាស់ឲ្យគាត់ឲ្យប្រទេសហ្នឹងរីចម្រើនដល់រីចម្រើនហ្នឹងមនុស្សហ្នឹងភ្លេចអាកាហានអ្នកម៉ាត់របស់អល់ឡោះណាគាត់ចូលទៅសិហ្វាត់តកាបូតចំណីអាហារហូបអាម៉ាត់គាត់ចោលផ្លែឈើហូបអាម៉ាត់បោះចោលសបាយថាទៅវាសម្បូរវាអញ្ចឹងណាដល់ពេលអល់ឡោះដកយករីស្គីទៅវិញលទ្ធផលចុងក្រោយដើររើសអាចំណីអាហារដែលខ្លួនបោះចោលរាប់ឆ្នាំហើយណាដែលយកមកហូបអីហ៎អញ្ចឹងកន្លែងនេះ វិជាការតម្រូវមួយថាអ៊ីស្លាមមិនឲ្យធ្វើដូចនេះទេព្រោះយើងអត់ប្រកាសថាថ្ងៃនេះយើងសបោហោហៀហូបថ្ងៃណាក៏ថ្ងៃសបាយថ្ងៃណាក៏ហូបហូបមិនអស់ចាក់ចោលមិនប្រកាសទេតែអល់ឡោះដកយករីស្គីទៅវិញមកប្រព្រឹត្តភ្នែកទេមានប៉ុន្មានក៏អស់ដែរមិនមានប៉ុន្មានក៏អស់ដែរគំថាទេឥឡូវលេងក្រហើយកុំប្រើភាសានេះអស់ព្រោះអល់ឡោះមិនបានចាមកតែទេក៏ឲ្យលេងក្រហើយឲ្យមានរហូតអត់ទេ ហើយក៏អល់ឡោះមិនបានចាឲ្យមីឬក៏តក់ដែលក្រផុតហ្នឹងឯងក្រមកជីវិតហើយគ្មានពេលមានអត់ទេឥឡូវយើងមើលជាក់ស្ដែងមីក៏ឆ្នាំ 2000 ហ្មង 2008 ឯងឆ្នាំដែលគេលក់ដីដាច់ជាងគេណាឆ្នាំហ្នឹងឃើញអ្នកខ្លះដែរមានអីសោះដល់ត្រូវដីម្ដងដីក៏ច្រើនបានអមហិតតាទៅទិញម៉ូតូ 410 ឃើញទេរឿងវាប្រភេទដូចឹងប៉ុន្តែកុំភ្លេចនិមិត្តរបស់អល់ឡោះជាម្ចាស់ចឹងពេលណាដែលយើងបាននិមិត្តអល់ឡោះបានរីស្គីត្រូវនឹកគុណអល់ឡោះជាម្ចាស់ ពីថានឹកគុណអល់ឡោះនេះមិនមានន័យថាយករីស្គីទៅប្រគេនអល់ឡោះហូតហ្សាកាតឲ្យអល់ឡោះមិនមែនទេយើងបំពេញកាតព្វកិច្ចដែលអល់ឡោះប្រើយើងប៉ុណ្្នឹងក៏បានដែរអានឹងអរគុណអល់ឡោះយ៉ា